ព្រះពុទ្ធសាសនាមានគោលដៅចេះសិលសមាធិនិងបញ្ញាជាត្រៃសិក្ខាពុទ្ធសាសនាសិលសមាធិបញ្ញាហៅថាត្រៃសិក្ខាអញ្ចឹងឲ្យតអ្នកចូលមករកព្រះពុទ្ធសាសនាព្រះពុទ្ធប្រាប់រឿងហ្នឹងមុនគេថានេះជាត្រៃសិក្ខាដែលអ្នកក៏បីរៀនដែលអ្នកក៏បីយល់ត្រៃសិក្ខាត្រៃ3សិក្ខាហ្នឹងរៀនអញ្ចឹងទោះបីវិខចូលមកបុះមុនក៏ដោយមកជួបព្រះក៏ដោយថាអ្នកត្រូវតែយល់អំពីត្រៃសិក្ខាឥឡូវដូចគ្នាដូចញោមក៏ដោយញោមថាត្រូវការយកសមាធិហ្នឹងដើម្បីកម្ចាត់បងនៅភាព stress ក្នុងខួរក្បាលយើង depression នៅក្នុងខួរក្បាលយើងរឿងរ៉ាវស្មុគស្មាញនៅក្នុងខួរក្បាលយើងច្រើនអញ្ចឹងចង់ហោបទធយកមកជួយខ្លះអញ្ចឹងតទៅយល់អំពីត្រៃសិក្ខាសិលសមាធិហើយនឹងបញ្ញាសិលជួយសម្រាប់ដឹកនាំជីវិតសិលជួយដឹកនាំជីវិតដោយថារកស៊ីដោយសុចរិតឃើញទេសិលយើងអត់និយាយរឿងតែឲ្យតែសុំសិល8សិល10អីអត់ទេមែនទេអានឹងនិយាយអានឹងវាជ្រៅហួសនឹងក្មេងហួសនឹងយុវវ័យហួសនឹងញោមពាក់កណ្ដាលស្លាប់នឹងយល់ណាអត់អាចទៅនិយាយដល់នឹងទេដឹកនាំជីវិតឲ្យល្អឈ្មោះថាសិលអញ្ចឹងការដឹកនាំជីវិតឲ្យរស់នៅមិនបៀតបៀនគេរស់នៅមិនកັບគេងប្រវាញ់គេរស់នៅដោយភាពត្រឹមត្រូវល្អប្រសើរសិលតួនាទីរបស់សិលតែប៉ុណ្ណឹងហើយបើយើងនិយាយសិលនឹងវាសិល5ចេះសិល8អាហ្នឹងស្ដាប់លឿក៏យើងឈឺក្បាលដែរប៉ុន្តែយើងនិយាយយើងយល់ថាជីវិតដែលល្អមកអំពីយើងមានសិលហ្នឹងជាជីវិតដែលល្អរស់នៅថ្លៃថ្នូរទាំងអស់គ្នានៅក្នុងសង្គមត្រូវការជីវិតដែលរស់នៅដែលល្អណ៎និយាយពីគំនិតហើយនឹងការគិតគឺត្រូវការសមាធិឃើញទេគំនិតការគិតការពិចារណាការនិយាយរួមរាល់ការគិតត្រូវការសមាធិរាល់ការគិតមកនៅជាមួយគ្នាណាដើម្បីឲ្យដូចដាក់មហូបក្នុងទូទឹកកកដាក់បន្លែដើម្បីឲ្យខ្លះសេឲ្យសមាធិនឹងខ្លះសេរាល់ទាំងអស់គឺរាល់ការគិតរាល់គំនិតរាល់អ្វីដែលកើតចេញពីការគិតគឺត្រូវតែនៅជាមួយសមាធិនឹងមកបើមួយទៀតដើម្បីអភិវឌ្ឍចំណេះអភិវឌ្ឍចំណេះហើយនឹងការចេះដឹងរបស់យើងគឺសន្សំបញ្ញាបញ្ញានោះបានន័យថារៀនគ្រប់កលតិសៈរៀនគ្រប់ជុំវិញយើងហ្នឹងកន្លែងណាក៏ជាកន្លែងរៀនដែរអញ្ចឹងគោលដៅពុទ្ធសាសនាមានប៉ុណ្ណឹងត្រៃសិក្ខា1ឲ្យជីវិតល្អ2ឲ្យការគិតល្អ3ឲ្យចំណេះដឹងយើងមានរហូតតែប៉ុណ្ណឹងហើយយើងមិនបាច់ចេះធរអាអីទេតែប៉ុណ្ណឹងយើងយល់ហើយតែប៉ុណ្ណឹងគឺវាល្មមសំរម្យសម្រាប់ថាតើពុទ្ធសាសនាដើរតួសំខាន់ដូចម្ដេចមិនមែនពុទ្ធសាសនាដើរតួសំខាន់ត្រង់ដែលថាតើតើយកចង្ហាន់ទៅវត្តតើទៅដុតធូបដុតទៀនតើទៅរកព្រះតើទៅរកលោកស្រោចទឹកលោកចောင်းបោះលោកអីមិនមែនទេអាហ្នឹង
ជាការយល់របស់យើងវាខុសហើយមកដាក់បន្ទុកមកលើពុទ្ធសាសនាតានេះជាជំនឿរបស់ពុទ្ធសាសនាប៉ុន្តែពិតពុទ្ធសាសនាអត់ប្រាប់អញ្ចឹងផងត្រៃសិក្ខាចូលមកពីទិសណាក៏ដោយពីបព្វជិតក៏ដោយពីតកូលណាក៏ដោយព្រមមានតកូលវេស័កសូត្រៈខត្តយៈព្រាហ្មណៈសម័យព្រះតកូល4ហ្នឹងតកូលខត្តយៈតកូលស្ដេចព្រាហ្មណៈតកូលអ្នកចេះជាបណ្ឌិតបញ្ញវន្តវេស័កហើយនឹងសូត្រៈជាតកូលអ្នកកជាគេហើយខ្ញុំគេហើយសំទៀតហើយនឹងអ្នកជំនួយ4តកូលហ្នឹងមករកព្រះគឺប្រាប់តែប៉ុណ្ណឹងឲ្យតែធ្វើតែប៉ុណ្្នឹងបានជោគជ័យសម្រាប់ខ្លួនឯងអញ្ចឹងចង់ត្រូវកាយជីវិតល្អរស់នៅដែលមានសីលធម៌ត្រឹមត្រូវឥឡូវយើងនិយាយថាសីលធម៌យើងដឹងហើយមកដល់ថ្ងៃនេះមកដល់ពេលនេះញាតិញោមត្រូវការគំនិតត្រូវការចិត្តត្រូវការការគិតទៅបានទៀមទារករសសមាធិដាក់ខ្លួនហើយបើមិនអញ្ចឹងទេខួរក្បាលយើងខូចណាញោមគិតនឹងខូចណាគិតខួរក្បាលយើងបើទម្លាប់គិតល្អល្អរហូតបើទម្លាប់គិតវិជ្ជមានវិជ្ជមានរហូតតែបើទម្លាប់គិតអវិជ្ជមានគិតតែអវិជ្ជមានរហូតគេសឹកខ្សឹកគ្នាគេគេថាយើងគិតណាសង្ស័យនិយាយដើមអញហ្មងគេខ្សឹកគ្នាគេសោះរឿងដឹងរឿងអីហ៎សង្ស័យនិយាយដើមអញហ្មងតាមពិតគេនិយាយពីបោះឆ្នោតនឹងមិនម៉េចហើយបញ្ញាជាប់គេនិយាយគ្នាគេនោះឯងនេះគិតដឹងនិយាយដើមអញហ៎ចាំមើលអញនិយាយដើមវិញគិតនឹងវាគិតចឹងអាហ្នឹងការគិតនឹងចឹងវាដូចវាឲ្យផលមកគឺឲ្យមកចឹងហ្មងឲ្យមកមកពីអីមកពីយើងអត់ដែរទម្លាប់គិតព្រោះអត់ដែរទម្លាប់គិតដល់អត់ដែរទម្លាប់គិតគិតចេញមកគឺអញ្ចឹងអញ្ចឹងត្រូវការសមាធិសម្រាប់ជួយខ្លួនយើងជួយគំនិតរបស់យើងជួយខួរក្បាលរបស់យើងចេះសួរថាសមាធិទៀមទាបានអីមកវិញពីមុនអាត្មាគិតថាសមាធិសង្ស័យចេញពីសមាធិវិញបែបទៅជាហោះអីហ៎មកគិតចឹងនេះថ្មនិយាយរឿងឆោតឆោតអាត្មានៅវិក្មេងឯងមកគិតចឹងសង្ស័យចេញពីសមាធិវិញបែបហោះប្រយមកញាតិញោមញាតិញោមធ្លាប់គិតចឹងដែរសួរដូចឆោតពីមុនណាពីមុនធ្លាប់គិតចឹងដែរបាទអានឹងកាពីមុនយល់ចឹងហើយមួយទៀតអាត្មាយល់ថាអ្នកដែលអង្គុយសមាធិសង្ស័យអវិញ្ញាណនឹងទៅលេងឋានសួគ៌ទៅលេងឋានព្រំឲ្យបាត់ឯងគាត់អង្គុយតែរូបឯងហើយដល់អវិញ្ញាណព្រលឹងគាត់ទៅបាត់ឯងសង្ស័យហើយគិតថាកុំទៅប៉ះគាត់ប្រយ័ត្នគាត់មករកវិញ្ញាណអត់ឃើញរករូបអត់ឃើញគាត់ចូលទៅរូបគោរូបក្របីអីទៅខ្លាចចឹង
ចឹងអត់ហ៊ានអង្គុយទេអត់ហ៊ានធ្វើតាមគាត់ទេខ្លាចចឹងខ្លាចទៅបាត់លេងមករត់អត់ឃើញមួយទៀតដូចបងមានប្រសាសន៍មិញចឹងថាបិទភ្នែកក៏ឃើញដែរដូចថាយើងបិទចឹងដឹងមានមនុស្សមកប៉ុន្មានអ្នកហើយចូលធ្លាប់មើលរឿងចិននោះរឿងប៉ះលោហានគេនោះលើក្បែរគេហើយដល់ពេលអង្គុយចឹងណាវាយមិនក៏ចាប់ដៃបានដែរវាគិតចឹងណាអាហ្នឹងយើងអត់យល់យើងអត់ទាន់ដឹងហើយយើងគិតចឹងគិតឲ្យតែសមាធិចឹងហ្មងដឹងអញ្ចឹងហ្មងអញ្ចឹងឥឡូវអត់អាចយល់ថាអញ្ចឹងបានទេហើយយើងអត់អាចយកអ្វីដែលយើងធ្លាប់ឮពីមុនហ្នឹងមកគិតអញ្ចឹងទេដូចរាល់ថ្ងៃអាត្មាចង់ប្រាប់ញាតិញោមរាល់ថ្ងៃឧទាហរណ៍បើគេនិយាយពីពុទ្ធសាសនាញាតិញោមដឹងថាដូចដឹងរៀនមកចេះធរលោកសូនអត់ទេវាអត់ទៅរៀនឮពុទ្ធសាសនាអត់មានទៅនិយាយរឿងធរសូនទេហើយមិនអត់ទៅវត្តទេហីទៅវត្តអាយុប៉ុណ្ណឹងឃើញវាអត់មាននិយាយអាយុទេអត់ទៅអាយុប៉ុណ្ណឹងទៅវត្តដល់ទៅពេលឧទាហរណ៍ថាបើទូរស័ព្ទស្ដាប់ធរអូគេនិយាយជីហ្នឹងគេស្ដាប់ធរនិយាយជីណាមែនទេមែនស្ដាប់ធរនិយាយជីទេអញ្ចឹងមិនន័យថាតើតើយើងយល់ថាពុទ្ធសាសនាគឺជាចំណាក់កលែងដែលផ្ដល់ឲ្យនៅពុទ្ធិផ្សំអញ្ចឹងឯងបានយើងនិយាយថាប្រទេសយើងវាមានពុទ្ធចក្រវាមានអាណាចក្រហើយបើយើងចោលពុទ្ធចក្រយើងនៅតែអាណាចក្រវាអាចក្រនឹងប្រែកង់ណាកង់នឹងវាអត់ទៅមុខទេតែបើនៅពុទ្ធចក្របាត់អាណាចក្រក៏វាអត់ទៅមុខដែរយើងអត់អាចយកតែពុទ្ធសាសនាមួយដឹកនាំប្រទេសទៅត្រង់អត់បានអញ្ចឹងបានគេឲ្យចក្រទាំងពីរហ្នឹងនៅមួយគ្នាទាំងពុទ្ធចក្រទាំងអាណាចក្រឲ្យនៅជាមួយគ្នាដើម្បីឲ្យចក្រទាំងពីរហ្នឹងដឹកពីកង់ហ្នឹងដើរទៅគឺថាវាត្រូវទៅស្រួលទៅល្អសមាធិដូចគ្នាមាន3ដំណាក់កាលដែលយើងត្រូវយកមកគិតហើយដែលយើងត្រូវកុំទៀមទាយកអីពីសមាធិមកវិញកុំយកហោះកុំយកដើរលើភ្លើងកុំយកដើរលើទឹកកុំយកកាប់អត់មុតចេញពីសមាធិវិញកាប់អត់មុតអត់ទេកុំយកអាហ្នឹងបាទគឺបានន័យថាទី1កុំយកភាពរវល់ដើម្បីបង្កើតការរស់នៅសមាធិយើងចូលមកអាភិបរវល់នឹងវាត្រូវបាត់ហេកុំលឿនពេករវល់ហ่ะរវល់ហ่ะកុំយូរពេករវល់ហ่ะរវល់ហ่ะអានឹងអត់ទេអត់ត្រូវរវល់ចឹងឯងកាត់បងការរវល់ដកការរវល់ដើម្បីយើងហាត់ពុតលត់ដំចិត្តបើយើងរវល់ធ្វើអានឹងអាកើតឃើញទេតែរវល់ធ្វើឲ្យកើតទេញាតិញោមសាកតែរវល់ធ្វើឲ្យកើតទេអញ្ចឹងបាននៅប្រទេសខ្លះដូចជប៉ុនក្តីដូចកូរ៉េខាងបូងក្តីដែលញាតិញោមធ្លាប់បាននិយាយប្រាប់អាត្មាពេលណាការងារវាច្រើនវាកោពេកសុខចិត្តគេបិទភ្នែក5នាទីគេអត់ធ្វើអីទេព្រោះវាស្មុគស្មាញពេកហើយការសមាធិនេះវាអត់មានចាំបាច់ទៅអង្គុយទេឈរក៏បានគេងក៏បានអង្គុយលើកៅអីក៏បានឬនៅកន្លែងណាដែលមានបរិយាកាសត្រឹមត្រូវក៏បានដែលអាចធ្វើទៅបានចុះមិនបានត្រូវមកពេនភ្នែនមកលើកជើងដៃស្ដាំឆ្វេងថាហ្នឹងគេហៅថា
ជាចំណុចដែលពុទ្ធសាសនាត្រូវការចង់ភាពស្ងប់ស្ងាត់ស្រួលតែអ្វីដែលយើងលុតដំចិត្តពុទ្ធចិត្តបានតែយើងឈរក៏តបានតែយើងអង្គុយលើកអីក៏បានហើយយើងគេងក៏បានហើយបើយល់ល្អមុននឹងធ្វើការមុននឹងចាប់ផ្ដើមអីក៏ដោយធ្វើម៉េចឲ្យអាប្រមូលអារម្មណ៍ផ្លូវចិត្តហ្នឹងឲ្យមកតែមួយសិនបានហើយអញ្ចឹងបានដំបងសម្រាប់ថាដកដង្ហើមចេញដកដង្ហើមចូលឃើញទេកុំគិតអីទៀតគិតតែអាខ្យល់ចុងច្រមុះហ្នឹងមកប៉ះកន្លែងហ្នឹងតែប៉ុណ្ណឹងទៅអារម្មណ៍ផ្សេងៗអត់គិតទេគិតតែកន្លែងហ្នឹងឯងអាហ្នឹងគេហៅថារៀនទាញអារម្មណ៍មកឲ្យយល់កន្លែងដកដង្ហើមចេញចូលតែប៉ុណ្ណឹងអាហ្នឹងរៀនយ៉ាងម៉េចដើម្បីឲ្យចិត្តហ្នឹងវាមូលហើយបើយើងមិនអញ្ចឹងទេដូចញោមអង្គុយឥឡូវហ្នឹងចាមកខ្វះនិយាយពីចិត្តញោមវិញញោមអង្គុយឥឡូវហ្នឹងញោមមើលខណៈចិត្តពេលដែលញោមចាប់ដើមមកអង្គុយហើយញោមជួបអាត្មាហើយញោមនិយាយអីខ្លះហើយស្មាននិយាយអញ្ចឹងញោមគិតអាខណៈចិត្តញោមមើលគិតមិនរឿងអីមិញហ្នឹងច្រើនរឿងហ្នឹងណាបើច្រើនរឿងច្រើនរឿងប៉ិនបើអាត្មាពងគិតតែមួយរឿងហ្នឹងទេព្រោះគូក្បាលអាត្មាពងចង់និយាយញោមស្ដាប់អញ្ចឹងមកនេះអាត្មាគិតតែមួយរឿងហ្នឹងប៉ិនញោមអ្នកស្ដាប់អាចគិតច្រើនរឿងមែនទេញោមមានអារម្មណ៍គូក្បាលញោមអាចគិតច្រើនរឿងថ្មនិយាយរឿងសមាធិញោមទៅយកសមាធិគិតថ្មនិយាយរឿងពីក្មេងញោមចាប់ដើមគិតពីក្មេងថ្មនិយាយរឿងចាស់ញោមគិតពីចាស់ថ្មនិយាយរឿងសុំសិលញោមគិតពីរឿងសុំសិលថ្មនិយាយពីរឿងឆ្កួតញោមគិតរឿងឆ្កួតថ្មនិយាយពីរឿងអាត្មាអង្គុយដោយសារបញ្ហាចង្កេះញោមគិតពីចង្កេះចាំអារម្មណ៍របស់យើងចឹងអញ្ចឹងឯងអាហ្នឹងគេហៅថាអារម្មណ៍អតន្តមូលតែចំពោះអាត្មាអ្នកនិយាយអាត្មាអារម្មណ៍មូលម្នាក់ឯងនិយាយរឿងហ្នឹងឲ្យញោមស្ដាប់អញ្ចឹងរាល់ការទេសនាទាំងអស់គ្រប់ក្រែរោងបុណ្យទាំងអស់ដូចគាត់ថាស្ពឹកជើឯកណាប្រែពីវាដល់តែអាត្មាមិនស្ពឹកបើអាត្មាឡៃតែគិតរឿងទេសនេះណាតោះអាត្មាអេវ៉ាំងអូយ៉ាស្ពឹកជើមកវាអារម្មណ៍ហ្នឹងមកគិតរឿងជើងបាត់ឯណាអញ្ចឹងដូចគ្នាញាតិញោមអារម្មណ៍យើងដូចគ្នាអញ្ចឹងរាល់ពេលដែលយើងចាប់ផ្ដើមធ្វើសមាធិទាញអារម្មណ៍ខ្លួនឯងមកអញ្ចឹងរឿងរវល់ទាំងអស់យើងបោះបង់បាត់ហើយហើយកុំយកច្រើនពេកកុំយកកន្លះម៉ោងកុំយក15នាទីព្រោះអាកន្លះម៉ោងអា15នាទីនេះយកពេលនឹងឯងធ្វើការវាបានច្រើនតែយើងសុខចិត្តយកថាតិចបំផុត5នាទីចុះយកពេលហ្នឹងតែប៉ុណ្្នឹងឯងបានហើយមួយថ្ងៃ5នាទីមួយថ្ងៃ5នាទីអង្គុយក៏បានគេងក៏បានធ្វើអីក៏បានតែមួយថ្ងៃរៀនវាទាញវាមកតែ5នាទីបានហើយមិនបាច់តក្នុងផ្ទះមានអាសនៈមានព្រះមាននេះនិស័យតអ្នកដូចលោកចឹងទៅអង្គុយស្រួលឃើញគេធ្វើអាយូហ្គានោះអង្គុយចឹងអត់ទេអត់ចាំបែកចឹងទេភាសាយូហ្គាហ្នឹងបានន័យថាពុទ្ធសាសនាថាយូគីវច្ចោយូគីវច្ចោបានន័យថាអ្នករៀនអ្នកហាត់ពុទ្ធអញ្ចឹងយើងរៀនយើងហាត់ពុទ្ធណាអញ្ចឹងកន្លែងណាក៏បានដែរមិនតលមកអង្គុយតែបើមានកន្លែងអង្គុយកាន់តែល្អបាទអង្គុយកាន់ល្អដូចបែបសមាធិញាតិញោមធ្លាប់ធ្វើណាយើងអង្គុយដកដងខ្លួនឲ្យត្រង់ហើយជើងស្ដាំយើងលើជើងឆ្វេងមែនទេដៃស្ដាំយើងលើដៃឆ្វេងដល់តែដកដងខ្លួនឲ្យត្រង់ញោមមើលវាផ្ដល់សេចក្ដីសុខឲ្យយើងមិនខ្លះទីមួយអត់កល់ក្បាលពោះ
អត់ទេឲ្យញោមយកមានក្បាលពោះអត់អត់កល់ក្បាលពោះពួកយើងត្រង់ភ្លើងឯណាមានកល់ណាហើយទី2អាជើងស្ដាំយើងលើជើងឆ្វេងអត់ឲ្យយើងស្ពឹកឃើញទេអាដៃស្ដាំយើងលើដៃឆ្វេងចរន្តឈាមរបស់យើងដើរអត់មានអត់មានតាក់ទេអត់មានឲ្យយើងស្ពឹកអីឡើយណាណាហើយបើយើងអង្គុយអញ្ចឹងឧទាហរណ៍កន្លះម៉ោងហើយបើប្រកែអង្គុយចេះអង្គុយកន្លះម៉ោងតែក៏ថាអង្គុយយូរទៅវាការងារយើងមានទៀតមិនចឹងគួយកន្លះម៉ោងបាយអត់ទាន់ដាំស៊ីអាប្តីមកវិធ្វើការអីបងអង្គុយសមាធិអានោះវាខាតច្រើនប៉ុន្តែស្វាគិតតែយ៉ាងតិចបំផុតតែ5នាទីគឺពិសេសបំផុតនឹងពិសេសបំផុតសម្រាប់ចិត្តយើងហើយនៅពេលដែលយើងអង្គុយយើងមកធ្វើត្រូវដកការរវល់ចំណុចពិសេសទី1ដកការរវល់ចេញអស់ពីផ្លូវចិត្តឈប់រវល់ព្រោះចិត្តយើងរាល់ថ្ងៃរវល់ណារវល់មួយរវល់ការងាររវល់មួយទៀតរវល់ការរកចិញ្ចឹមជីវិតប្រចាំថ្ងៃនឹងសិតចាំបាច់ហ្នឹងពងតែរវល់ការងារកំពុងតែរវល់រកស៊ីចិញ្ចឹមជីវិតប្រចាំថ្ងៃរវល់រឿងគ្រួសារព្រោះគ្រួសារនៅជាមួយគ្នារាល់ថ្ងៃមិនមែនតែសុខណាមែនទេញោមយើងពងសុបាយគាត់អត់សុបាយឆេះទាំងឯងអត់ទាន់សុបាយដែរឆេះគ្នាបរោយអាហ្នឹងពេលខ្លះបើថាទឹមស្រឡាញ់គ្នាចេះតែបាត់គ្នានឹកហ្នឹងមិនអញ្ចឹងហ៎បងឧទាហរណ៍ណាបងធ្លាប់មានប្រពន្ធមានអីដឹងហ៎តែយើងមិនទាន់នៅជាមួយគ្នាចេះតែនឹកហ៎អូនបែបល្អអូនល្អនឹកអូនអីចឹងហ៎ណាណែអានៅជាមួយគ្នានេះអាហ្នឹងអាហ្នឹងត្រូវសមាធិខ្លាំងអានៅជាមួយគ្នាណាបើមិនអញ្ចឹងទៅឆេះខ្ទេចមកផ្ទះហ្នឹងត្រូវសមាធិហ្មងហ្នឹងត្រូវការអប់រំគំនិតហ្នឹងហ្មងហើយបើយើងមិនត្រូវការអាហ្នឹងទេណាឆេះខ្ទេចញញុំធ្លាប់ឃើញតាម Facebook ហ្នឹងពេលខ្លះដុតផ្ទះចោលហ្មងអាហ្នឹងឆេះមែនទេហ្មងខំប្តីខំប្រពន្ធដុតផ្ទះចោលអោភ្លើងប្រច័នដោយសារប្តីប្រច័នប្រពន្ធទៅកាប់សម្លាប់កូនគ្នាអត់ដឹងខ្យល់អីដោយសារអីវាអត់អាហ្នឹងវាឆេះឆេះទាំងអស់ហើយបើមិនអញ្ចឹងទេអាលបាត់របស់របរដោយទូរស័ព្ទដូចស្អីនោះបោកខ្ទេចបោកខ្ទីអស់ហើយព្រោះអីព្រោះអាការងារយើងពងគិតតែនេះស្រាប់មកប៉ះភ្លើងឯនេះពងឆេះអស់លីងហើយចិត្តយើងអត់ដែលបានហាត់ពុតលុតដំបណ្ដាលឲ្យវាក្រំហើយមហិច្ឆតានៃកំហឹងមួយផ្លែតអត់បានគិតទេមែនទេញាតិញោមធ្លាប់ហ្នឹងធ្លាប់ខឹងហ្នឹងនិយាយឲ្យស្មោះត្រង់ធ្លាប់ខឹងអត់បានគិតទេធ្លាប់ថ្មក៏អញ្ចឹងថ្មក៏ធ្លាប់បើកាលពីមុនឆាវឆាវហើយគេថាមនុស្សវះ2 3ដងឆាប់ខឹងណាអាហ្នឹងពេលគេប្រាប់អញ្ចឹងណាតែឆាប់ខឹងហ្នឹងថ្មថាអត់ទេថ្មវះ2 3ដងហើយតែយើងមុននឹងខឹងយើងគិតសិនថាវាពេលដែលយើងខឹងវាបានស្អីប្តីប្រពន្ធណាស់តែយើងមិនយល់ពីគ្នាតាមិនអធិស្ឋានគ្នាតានេះក៏ខឹងនេះក៏ខឹងហើយណែណាមិនមានការងាររវល់ដោយអាត្មាថាការងារនៅកន្លែងការងាររវល់កូនចៅគេពងត្រូវមាត់មេត្រូវមាត់មកកកោបដឹងស្ពឹកមុខមិនហ្នឹងទៅផ្ទះវិញត្រូវមាត់ប្រពន្ធទៀតឬក៏ត្រូវមាត់ប្តីឬក៏ត្រូវមាត់
ម៉ែបកើតឬម៉ែក្មេកឬឪឬក៏សាច់ញាតិទៀតហោះស្រាប់ដល់ពេលគេទេមកមិត្តភក្តិលើកទូរស័ព្ទមកមិត្តភក្តិគេមកដៀលថាឯងហ្នឹងថាថាម៉េចទៀតវាថែមលើថែមថែមលើថែមស្រាប់តែគេជិះពាក់យើងជិះពាក់លុយគេគេទេមកទៀលុយទៀតអញវាដូចណែនថែមទៀតស្រាប់ដល់ពេលពងសម្រាក់សម្រាក់ឮថាជដូនមួយនោះឡានបុកបាក់ជើងទេប្រាប់ចេញពីហ្នឹងទៅផ្លេតទៅហោដឹកទៅពេទ្យចេះចុះទៅដល់ពេទ្យនោះទៀតអាណាទេមករឿងផ្សេងទៀតចឹងខួរក្បាលយើងនឹងមួយនឹងវាមិនខុសពីធំសម្រាមទេខួរក្បាលយើងនឹងដូចធំសម្រាមចឹងគេដាក់អីក៏បានដែរដាក់អីក៏ចូលដែរដាក់សបកជែកចូលសបកជែកដាក់ពងទាចូលពងទាតើណាគេត្រូវខាក់បន្តិចទៅស្ដោះហ្នឹងដាក់នឹងទៀតហើយបើមិនចឹងមកថំយកមកដាក់នឹងទៀតវាស្មុកស្មាញទាំងអស់តែយើងត្រូវការក្លៀវាចេញសិននៅពេលដែលវារឿងនឹងវាស្មុកចឹងទី1ដកការរវល់ដកអាការរវល់ចេញ5នាទីឬ10នាទីអាចធ្វើទៅបានអាហ្នឹងចំណុចពិសេសទី1ទី2ដកការចំណែនចំណែនណានៅក្នុងចិត្តយើងត្រូវដកការចំណែនគេមិនក៏មានជាណោះគេមិនក៏សុភមង្គលជាណោះគេមិនក៏រស់សុខជាណោះគេមិនក៏ស្អាតជាណាគេមិនក៏នៅគៀកមេជាណាខ្ញុំមិនក៏អត់ណោះគេធ្វើការក្រោយមិនបានធំហ្នឹងណោះឃើញអាការចំណែននេះមានតាំងពីក្មេងសំបីតែកូនយើងទាំងពីរអ្នកហ្នឹងពេលដែលមានណាទិញរបស់ឲ្យតែខុសគ្នាបន្តិចវាចំណែនណាអត់ស្រឡាញ់ខ្ញុំទេស្រឡាញ់អាមួយនោះយករបស់នេះអត់ឲ្យដូចអាមួយនោះអញ្ចឹងបានថាពេលខ្លះយើងឆ្លងឆ្លែកពីក្មេងមករហូតមកដល់ឥឡូវនេះភាពចំណែននៅតែមានតិចហើយនឹងច្រើននៅតែមានសំបីតែនៅជីវិតខ្លួនឯងដែលមុននឹងដេកហ្នឹងខុសក្បាលយើងពេលខ្លះវល់លើសាររឿងចំណែនហ្នឹងមកគិតអត់បានដេកលក់ទេគិតរឿងចំណែនហ្នឹងចំណែនគេចំណែនខ្លួនឯងទុកចិត្តខ្លួនឯងទុកចិត្តគេខឹងគេចឹងបានរបៀបដេកពេលខ្លះគេសួរថាចិត្តដេកមិនទៅធ្វើឲ្យឆាប់លក់ស្មានថាដេកឆាប់លក់ឈប់គិតឆាប់លក់ហើយតែនៅគិតវាអត់លក់ទេតែយើងដេកទៅនៅគិតច្រើនភាសាអត់លក់ទេហើយស្មាននិយាយរឿងគួតខ្លួនឯងទេស្មានថាងុយសឹងហើយដាក់សឹងលក់មកហើយសំបុកមកនឹងលើកូនសិស្សគេប្រាប់ថាសំបុកឲ្យខ្លួនឯងមិនដឹងសំបុកទេបើប៉ិនថាឧទាហរណ៍ឥឡូវដល់ម៉ោងហើយម៉ោងសឹងហើយដាក់ទៅលក់មកហើយបើថាយើងនៅគិតច្រើនគិតចុះគិតឡើងទាញទូរស័ព្ទមករញចុះរញឡើងមើលឃើញរឿងផ្សេងទៀតអត់លក់ទៅទៀតទៅទៀតអញ្ចឹងខួរក្បាលនឹងអត់ស្ងប់ទេហើយបើឧទាហរណ៍ថាញោមទៅលាប់ជាមួយទូរស័ព្ទហើយឧទាហរណ៍ថាធ្វើការអីក៏ដោយថ្ងៃណាមួយដូចជាធុញរឿងអីអញ្ចឹងញោមទាញទូរស័ព្ទមកគិតតែទាញទូរស័ព្ទមកមិនដឹងធ្វើអីទេអញ្ចឹងចូលទៅក្នុង Facebook រញអូចូលទៅ TikTok មានរឿងចាស់រឿងចាស់បាត់ពេលវេលានឹងធ្វើអីអស់លេងវាទៅចូលអានោះបាត់ទៅអញ្ចឹងអាត្រង់ហ្នឹងត្រូវដកអានឹងចេញមកសិនកុំអាដើម្បីឲ្យអាគំនិតអាចិត្តហ្នឹងវារៀនទទួលយកថាតើខ្ញុំចូលចិត្តក្នុង5នាទីឬ10នាទីហ្នឹងខ្ញុំយកមកដើម្បីទំនេរដែរអត់អាហ្នឹងតែប៉ុណ្ណឹងហើយបើមិនអញ្ចឹងឯងនៅតូចចិត្តអានេះអង្គុយបិទភ្នែកអញ្ចឹងឯងនៅតូចចិត្តនេះតូចចិត្តអានោះ
នៅខឹងអានេះនៅខឹងអានោះនៅអន់ចិត្តអានេះអន់ចិត្តអានោះចឹងរស់នៅជាមួយកាយចំណែននឹងការអន់ចិត្តនេះរស់អត់សូវសบายចិត្តម៉ានទេបើស្រុកយើងហើយស្រុកគេញាតិញោមធ្លាប់ទៅបរទេសដឹងស្រាប់ហើយពេលខ្លះស្រុកយើងបើថានៅស្រុកពេញឥឡូវវាមិនសូវអីទេអាចកាត់តាមស្រុកគេខ្លះបើនៅស្រុកស្រែរឿងចេះរឿងចោះអារឿងអត់ដែលដឹងអីសោះខ្សឹបចុះខ្សឹបឡើងលឺឯងពេញតាភូមិវាធ្វើឲ្យយើងវាអត់សុខចិត្តណាចិត្តដល់បើយើងគិតមើលពីការនៅស្រុកគេចេញបាត់ចូលសឹងថាអ្នកនៅចិត្តហ្នឹងអត់បានចាប់អារម្មណ៍គ្នាទេបាទហើយអត់មានអត់មានគួកូនហើយកូនចឹងដែរតែធំឡើង18គេហៅអស់ហើយទៅហៅតាណាទៅទៅអត់មានមួយចាំស៊ីពេគេធ្រាប់ម៉ែធ្រាប់ឪទេហើយយើងអត់បានគេម៉ែអត់បានគេឪអានេះឲ្យច្រើនអានេះឲ្យតិចឆ្លោះគ្នាអានោះទៀតតែសារវាគួរក្បាលដកចិត្តអាចណែនហ្នឹងតាមក្មេងមកហ្នឹងអញ្ចឹងវាអត់ស្ងប់ហេតុផលដែលអត់ត្រូវអត់ស្ងប់ទី3មុទិតាសមាធិមានតួនាទីធ្វើឲ្យចិត្តហ្នឹងរីករាយមុទិតាណាចិត្តហ្នឹងរីករាយអត់ធ្វើឲ្យយើងក្មេងជាងវ័យទេបើធ្វើឲ្យចិត្តយើងរីករាយមុទិតាប៉ុន្តែវាមានហេតុផលត្រូវក្មេងដែរកាលណាវាធ្វើចិត្តឲ្យរីករាយមនុស្សដែលសប្បាយរីករាយគឺមនុស្សដែលអត់សូវមានទុកហើយតើកាលណាអត់សូវមានទុកមុខអត់សូវជាប់តើណាមុខមិនសូវជាប់វាអត់ឆាប់ចាស់ទេអញ្ចឹងវានៅក្មេងដដែលហេតុផលមកក្មេងមកអីមុទិតាវាដើរតួជាជីវិតរីករាយរីករាយនោះបានន័យថាមានប្រមាណព្រមយកប៉ុណ្ណឹងគេត្រូវការប៉ុណ្ណឹងខ្ញុំត្រូវការប៉ុណ្ណឹងបើថាអ្នកឯងត្រូវការ10ខ្ញុំត្រូវការត្រឹម5ខ្ញុំព្រមត្រឹម5ប៉ុណ្ណឹងអាហ្នឹងជាចំណុចរីករាយសម្រាប់ខ្លួនឯងហើយបើបន្លាយអាចិត្តហ្នឹងដើម្បីទៀមទាយកមកពិភពលោកទាំងមូលក៏យើងយកដែរយើងចង់បានដែរហើយបើថាឲ្យវាឈប់មហិច្ឆតាអត់ឈប់ទេមនុស្សយើងម្នាក់ម្នាក់អត់ឈប់ទេមែនទេញាតិញោមមិនឈប់ទេទិញផ្ទះនៅពេញមួយចង់ទៅទិញនៅខេត្តមួយទៀតស្រុកនៅណាតែស្រុកនៅតាកែវអញ្ចឹងចង់ទិញនៅតាកែវមួយទៀតហើយបើបាននៅតាកែវមួយហើយបើបាននៅកំពង់សោមទេសំណុកទៅលេងម្ដងទិញកំពង់សោមមួយទៀតល្អទិញកំពង់សោមមួយទៀតនេះបើបានកំពង់សោមបានមានសៀមរាបមួយទៀតល្អនៅតាលេងសៀមរាបម្ដងទៅរកសៀមរាបទៀតបាន25ផ្ទះក្នុងប្រទេសហ្នឹងសួរតែគ្រប់ទេអត់ទេមិនគ្រប់ទេនៅទៀតនៅរកទៀតអញ្ចឹងបានន័យថាអាចិត្តដែលចង់នេះពេលណាដែលធ្វើឲ្យយើងនឹងវាស្ងប់បានសំបីតែដេកសោះយល់សពឃើញចង់បានដែរណាដេកយល់សពឃើញចង់បានណាបាទអូសេចក្តីស្ងប់មិនឃើញទេដេកយល់សពឃើញចង់បានអាដេកយល់សពឃើញចង់បានមានគតិលោកចេះញាតិញោមបរោះម្នាក់ដេកយល់សពចង់បានគាត់ថាខ្ញុំកើតមកត្រូវតែមានសំណាងគាត់ថាចឹងអញ្ចឹងជាតិនឹងខ្ញុំដឹងអាសំណាងប៉ិនដឹងសំណាងអីទេអញ្ចឹងមុននឹងគាត់ដេកអោយតាពេលមុននឹងដេកគាត់តែងតែសុំឲ្យគុណបារមីគ្រប់កលែងនឹងអោមកជួយប្រាប់កំណប់ប្រាប់សំណាងដល់ខ្ញុំឃើញទេសុំតែដេកមកប្រាប់ចឹងសុំអញ្ចឹងហ៎យើងរាល់ថ្ងៃពេលខ្លះចឹងដែរណែចាក់កន្ទុយលេង
ដេកសុំឲ្យយសក់ឃើញលេខឆ្នោតសុំម៉ែដេកអត់ស្ងប់ទេណាដេកឲ្យយសក់ឃើញដើម្បីមានណាបើបរោះហ្នឹងដេកទៅយសក់ជាសពមានតាម្នាក់ពុកមាត់សសមកប្រាប់ថាណែអ្នកឯងឮថាអ្នកឯងចង់មានណែចង់បានណែចង់មានឆាប់ណែថាត្រូវហើយខ្ញុំចង់បានចង់មានអញ្ចឹងព្រឹកស្អែកភ្ញាក់ឡើងពីព្រឹកដើរទៅទិសខាងលិចទៅមានណែអញ្ចឹងគាត់ភ្ញាក់ឡើងអត់មានស៊ីចុកអីទេលុបតមុខឲ្យប្រយដើម្បីឆាប់មានតលិចចេះទៅលិចតលិចក្នុងមតិលោកគេនិយាយអញ្ចឹងតលិចតលិចទិសខាងលិចជាតទៅទៅជួបពីអ្នកប្រៃប្រពន្ធពងកាប់ព្រៃពងកាប់ព្រៃប្រពន្ធកាប់ព្រៃប្តីកាប់ព្រៃហើយក៏គេស្រែកសួរណែលបងអើយទៅណាក៏លឿនម្លេះថាខ្ញុំមកតាមយោសប់យោសប់ឲ្យខ្ញុំមកទិសខាងលិចដើម្បីមានបានកណប់បានលៀបហើយគាត់ក៏សួរអ្នកកាប់ព្រៃហ្នឹងណាចាឥឡូវបងជួបកណប់ឯនៅគាត់ថានៅទេដើរមកព្រឹកហើយមិនទាន់បានជួបផងអូឥឡូវមិនបាច់ទៅរើណាទេបងអើយមកយកមកយកដីរបស់ខ្ញុំត្មងទៅខ្ញុំពីរនាក់ប្តីប្រពន្ធនេះអត់បានមានកូនមានចៅអីទេទ្រព្យសម្បត្តិក៏សម្បូរដែរហើយដីវធំណាស់បងសួរថាដីបងឯងពីម៉ាក់ត្រឹមណាដល់ត្រឹមណាអ្នកចង់បានហ្នឹងគេសួរដីរបស់ខ្ញុំចាប់ពីនឹងទៅដើរទៅរហូតរត់ក៏បានដើរក៏បានហូតតអាយុផុតដីខ្ញុំអញ្ចឹងឥឡូវបើបងចង់បានខ្ញុំឲ្យបងក្បាលប៉ណ្ណឹងហើយបដ ாய் មហត់រត់មហត់រត់ឲ្យហត់ហើយត្រឡប់មកវិញដីបងបានហើយខ្ញុំឲ្យមកគាត់គិតថាអាចទៅព្រឹកដែរទេអញ្ចឹងបើយើងព្យាយាមរត់ទម្រាំដាច់ខ្យល់ទម្រាំថ្ងៃលិចបានធំហើយមែនទម្រាំដាច់ខ្យល់ទេតែគាត់ថាតើត្រឡប់មកវិញមុនថ្ងៃលិចបានឲ្យដីហ្នឹងអញ្ចឹងបានរត់10គីឡូយកក្បាលដី10គីឡូទៅហើយត្រឡប់មកវិញខ្ញុំនៅចាំនេះតែបើមកដល់ថ្ងៃលិចខ្ញុំជប់ឲ្យហើយស្មើនឹងអាសាបងចឹងគាត់បោះពួយវឹងរត់ប្រយរត់ឲ្យលឿនដើម្បីបានដីក្បាលធំចុះរត់ទៅប្រហែលជា10 20គីឡូវាលឿនហើយដីក្បាលបានធំហើយគាត់ថាបើទៅទៀតគេលោវាថ្ងៃលិចចឹងត្រឡប់មកវិញចឹងអារត់ក៏លឿនអាមកវិញក៏លឿនអាទៅក៏លឿនមកវិញក៏លឿនខ្លាំងថ្ងៃលិចអត់បានដីមហិច្ឆតានៃការចង់បាននឹងការរត់បាយក៏អត់ទឹកក៏អត់ដាច់ខ្យល់នឹងរត់នឹងដួលស្មោលចឹងសរុបមកវិញថាមហិច្ឆតារបស់ចិត្តសំបីតែដេកក៏អត់ស្ងប់ដែរបើអត់សមាធិនោះឃើញទេអត់ស្ងប់ទេយោសប់មកញ៉ៃញ៉ៃអញ្ចឹងមុទិតាមានតួនាទីទៅធ្វើឲ្យរីករាយឲ្យចិត្តហ្នឹងចិត្តរីករាយហើយព្រមទទួលថាយើងគ្រប់ប៉ុណ្ណឹងល្មមប៉ុណ្ណឹងទូរស័ព្ទបើថាគេប្រើ13យើងមានតែ11ខ្ញុំមានប៉ុណ្ណឹងខ្ញុំសប្បាយចិត្តទូរស័ព្ទប៉ុណ្ណឹងឧទាហរណ៍ថាគេថាបើគេស្អាតអាត្មាហ្នឹងបើអាត្មាក៏ស្អាតឃើញទេហើយអាត្មាហ្នឹងអាត្មាសប្បាយប៉ុណ្ណឹងព្រោះហ្នឹងវានៅជាមួយអាត្មាយូរហើយទៅក្រៅប្រទេសក៏នៅជាមួយអាត្មាសំបីតដេកក៏វានៅជាមួយអាត្មាសំបីទៅបន្ទប់ទឹកក៏វានៅជាមួយអាត្មាសំបីអាត្មាទៅណាក៏វាទៅតាមចឹងអាត្មាគិតថាហ្នឹងគឺជារបស់ដែលល្អសម្រាប់អាត្មាហើយឃើញទេ
ព្រមទទួលប៉ុណ្ណឹងដល់ញោមចឹងដែរបើចង់ឲ្យវាថាគ្រប់សម្រាប់យើងព្រមហើយប៉ុណ្ណឹងគឺរបស់ខ្ញុំហើយចឹងរីករាយផ្លូវចិត្តនៅត្រង់ដែរយើងអត់មានកង្វល់ណាញាតិញោមយល់ទេញាតិញោមចឹងឥឡូវចាប់ផ្ដើមតោះហើយមិនបាច់យូរទេសុំតែ5នាទីបានទេណាញោមហ្នឹងហើយតែ5នាទីចុះដើម្បីឲ្យយើងហាត់ពុតថាតើ5នាទីហ្នឹងយើងទៅរួចអត់ហើយមើលសង្កេតមើលខ្លួនឯងសិនថាទៅរួចអត់ចំនួន5នាទីហ្នឹងអញ្ចឹងជំហានដំបូងជើងស្ដាំយើងត្រូវកោងមកលើជើងឆ្វេងបាទអាត្មាសុំទោសអាត្មាកោងកើតទេឲ្យតែញោមញោមអ្នកកោងចុះណាញោមជើងស្ដាំតើជើងស្ដាំនឹងគឺដាក់មកលើជើងឆ្វេងតើហើយដៃស្ដាំយើងនឹងផ្ងាមកលើដៃឆ្វេងដែលយើងផ្ងាដែរតើហើយដងខ្លួនយើងនឹងធ្វើត្រង់ហ្មងត្រង់ភ្លឹងហ្មងហើយត្រង់អញ្ចឹងបើ20 30នាទីតើរួចទេណាត្រង់ចឹងសុបសុំតែ5នាទីបានហើយត្រង់ចឹងហើយឥឡូវយកអារម្មណ៍របស់យើងយកតែធំអាណាបានសតិព្រោះវាមានច្រើនបែបមាន40កម្មដ្ឋានវិបស្សនាសមាធិហ្នឹងមានចំណុចពិសេស40តែយើងយក40ក្នុងចំណោម40យកតែមួយបានហើយនៅខ្លះគេយកដេចោយកភ្លើងជាអារម្មណ៍ទៅទៀតថាកំណត់យកភ្លើងណាមួយដល់អំពូលភ្លើងមួយហ្នឹងយកដេកចូលក៏សិនយកតែភ្លើងណោអាតែបិទភ្នែកហើយឃើញតែភ្លើងមួយហ្នឹងស្មើនឹងអារម្មណ៍ស្ងប់បិទភ្លើងយកតែភ្លើងហ្នឹងដុតគេដុតនៅមុខយើងភ្លើងជាគៀងដល់យើងបិទភ្នែកយើងឃើញតែភ្លើងជាគៀងហ្នឹងឯងភ្លើងជាគៀងយើងអាបិទភ្នែកសោះជាគៀងហ្នឹងយើងដឹងតែភ្លើងហ្នឹងពងធ្វើមិនបាច់ដឹងយើងដឹងតែភ្លើងតែមួយហ្នឹងបាទនៅពេលដែលយើងគិតដឹងតែភ្លើងតែមួយបានន័យថាអារម្មណ៍យើងស្ងប់តែបើយើងគិតស្មុគស្មាញជាគៀងផងចេញមកកូនយំផងចេញមកឆ្កែព្រុសផងចេញអាហ្នឹងបានន័យថាអារម្មណ៍យើងវាអត់ស្ងប់អ្នកខ្លះយកវាយោកសិនវាយោកសិនបានន័យខ្ចល់ខ្ចល់យកខ្ចល់ស្ដាប់សន្ធឹកខ្ចល់វឺវឺវឺចឹងមកអារម្មណ៍យកតែមួយហ្នឹងឯងអ្នកខ្លះយកបត្តវ័យកសិនយកដីយកដបោកមួយមកហើយយើងវិភាគទៅលើដបោកហ្នឹងឲ្យតែមួយឃើញតែដបោកហ្នឹងធ្វើម៉េចអារម្មណ៍ឃើញដបោកមួយហ្នឹងពេលណាអារម្មណ៍5នាទីយើងឃើញតែដបោកមួយហ្នឹងបានន័យថាចិត្តយើងមូលហើយវាអត់ទៅណាទេស្អែកធ្វើទៀតខានស្អែកធ្វើទៀតខានស្អែកធ្វើទៀតដល់ពេលយើងចង់ដេកនៅពេលយើងចង់ដេកតែអាត្មាឯងចង់ដេកដាក់ទៅលក់ហ្មងអាហ្នឹងមកពេលអារម្មណ៍វាមូលយើងហ្មងអាហ្នឹងភាពពិតចឹងណានៅថាឥឡូវចង់ដេកដេកដាក់ទៅបិទភ្នែកតែមកស្ទុះថា5នាទីចាប់លក់បាត់លឿនយ៉ាងម៉ោមកអីមកពីចិត្តនឹងវាភ្នឹកមើលអាហ្នឹងឯងហើយធ្វើរាល់ថ្ងៃមិនមែនធ្វើតែមួយថ្ងៃហ្នឹងឯងហើយមិនចាំបាច់អង្គុយយ៉ាងឯងនៅកន្លែងណាក៏បានដែរធ្វើក៏បានប៉ុន្តែក្នុងសម័យព្រះត្រូវការកន្លែងស្ងប់ស្ងាត់ព្រោះត្រូវការកន្លែងដែលមានបរិយាកាសត្រឹមត្រូវហើយបើព្រះយោគីវាចរដោយស្មារតីយូហ្គាហ្នឹងបានន័យថាអ្នកខំរៀនហាត់ពុតហ្នឹងត្រូវការកន្លែងដែលមានបរិយាកាសស្រួលបួលត្រូវការខ្យល់ពេលខ្លះយើងអត់មានខ្យល់ដង្ហើមស្រួលបួលអត់មានបរិយាកាសស្រួលបួលអង្គុយមិនមែនទៅជាអារម្មណ៍ស្ងប់ដាច់ខ្យល់ចោលកោ
វាហប់ផងអីផងអានេះត្រូវការអញ្ចឹងណាហ្នឹងហើយតោះហ្នឹងឥឡូវជើងស្ដាំដាក់លើជើងឆ្វេងហើយដៃស្ដាំដាក់ផ្ងាមកលើដៃឆ្វេងយើងមកដកដងខ្លួនទៅវិញហើយមកគិតមកលើចំបោះមកលើចំបោះបើចំបោះដកទាំងហើមទៅយើងដឹងឲ្យដឹងថាដកទាំងហើមចូលដឹងមកដល់តែពេលបញ្ចេញអាខ្យល់ដង្ហើមមកវិញដឹងដែរដកក៏ដឹងចេញក៏ដឹងបើដកក៏ដឹងចេញក៏ដឹងហើយកំណត់យកតែអា5នាទីនេះអាពេលដែលរងហើមចេញមកវាមានចុងច្រមុះយើងក្បែរនេះវាមានលហើយអញ្ចឹងឲ្យដឹងអាឡើងហ្នឹងមកបានហើយចូលទៅវិញដឹងអាចុងច្រមុះយើងហ្នឹងមានឡើងលហើយអញ្ចឹងចូលទៅវិញឲ្យដឹងចេញមកវិញក៏ដឹងហើយតែប៉ុណ្ណឹង5នាទីតោះស្មាតឈប់និយាយណាចាប់ផ្ដើម1 2 3 បាទសាធុជើញត្រឡប់មកវិញមកបានហើយបធូរកម្លាំងវិញមកណែដែរញោមស្ងប់ស្ងាត់ល្អហើយស្ងប់ស្ងាត់ល្អហើយទៅមកទៅមកបាទហ្នឹងហើយអញ្ចឹងបានន័យថាបើយើងធ្វើមួយថ្ងៃអត់បានទេតតែធ្វើរងថ្ងៃហើយហើយមួយថ្ងៃតែ5នាទីបានហើយតែប៉ុណ្ណឹងយកបើយើងក្នុងកម្មដ្ឋាន40ហ្នឹងណាពេលខ្លះមានអសុបកម្មដ្ឋានទៀតយករូបកាយស្អុយហើមប៉ុន្តែយើងកុំយកតាមហ្នឹងច្រើនពេក
យើងយកតាមបច្ចុប្បន្នទៅថាយកមកទ្វាគឺបាត់ភ្នែកឃើញមកទ្វាហ្នឹងដែរអាហ្នឹងបានន័យថាទាញមកអស់លីងហ្មងអត់មានខួរក្បាលយើងទៅគិតរឿងអីគិតទៅរឿងមកទ្វាមួយទេ5នាទីហ្នឹងណាអាហ្នឹងដើម្បីគេហៅថាអារម្មណ៍អេកកតារម្មណ៍អារម្មណ៍តែមួយអារម្មណ៍តែមួយគឺវាមូលជាងចង់បានរាល់ថ្ងៃចង់បានអារម្មណ៍តែមួយគឺវាមូលនៅពេលដែលបេះដូងបុកចិត្តយើងធាក់វាខឹងនរណាម្នាក់ធ្វើឲ្យបេះដូងយើងញ័រកត្រាក់អញ្ចឹងបើយើងទុកអារម្មណ៍ខ្លួនយើងបានឲ្យវាមកមូលតែមួយថាមិនត្រូវខឹងទេទុក5នាទីបានឈ្នះច្រើនណាឈ្នះច្រើនបំណាច់នឹងការខឹងក្នុងរយៈពេល5នាទីបំណាច់នឹងការខឹងបោកខ្ទេចទុបអត់បានណាខឹងមនុស្សអត់វាយមនុស្សបានពេលខ្លះប្រពន្ធប្តីខ្លះខឹងប្រពន្ធវាយមិនបានអត់ហ៊ានវាយប្រពន្ធទេប៉ិនបោកអាហ្នឹងហ្មងបោកចង់វាយហ្នឹងហ្មងណាបោកឌឺហ្នឹងអញ្ចឹងហ្មងអញ្ចឹងយើងទុបវាបាននៅពេលដែលយើងទុបវាបានយើងឯករាជ្យលើផ្លូវចិត្តយើងហើយយើងទុបវាបានហើយពេលដែលគេពុះគេជ្រោលរឿងរបស់ទំនើបចង់បានសមត្ថភាពយើងអត់តាន់គ្រប់ទុបវាបានអានឹងទុបបានហើយអញ្ចឹងផ្លូវចិត្តហ្នឹងអញ្ចឹងអញ្ចឹងហើយពេលខ្លះឲ្យអា stress ខួរក្បាលយើងមានដោយសារយើងអត់តាន់ដែលហាត់ពុតលុតដំចិត្តរាល់ថ្ងៃយើងរៀនបានរៀនតាមសាលារៀនអសរៀនអីហ្នឹងរៀនចំណេះដឹងហ្នឹងជាតែរៀនអប់រំចិត្តណាស់ទេតាំងពីបាក់ឌុបតាំងពីបរិញ្ញាបត្រមក Master មកចប់ Master មកវាអត់មានបានរៀនផ្លូវចិត្តទេរៀនរឿងរស់រៀនរឿងនេះរៀនជំនាញនេះរៀនជំនាញនោះតែរៀនអប់រំចិត្តអត់ទាន់រៀនបានទេហើយការអប់រំចិត្តអត់មានរៀនក្នុងសាលាទេរៀនកន្លែងណាក៏បានដែរអប់រំចិត្តរៀននៅផ្ទះក៏បានរៀននៅវត្តក៏បានរៀនក្រៅវត្តក៏បានរៀនពេលណាក៏បានការអប់រំផ្លូវចិត្តខ្លួនឯងបើយើងទៅ30 40យើងអត់ទាន់ដល់ពេលចិត្តស្លាប់ណាបើសិនជាយើងស្លាប់ដល់80យើងរៀនបានផ្លូវចិត្តយើងល្អទៅរហូតហើយដល់ពេលផ្លូវចិត្តល្អមើលផ្លូវមុខមើលទឹកមុខយើងចេញមកគឺវាដូចជាមិនមកមិនមុនស្នែមកវាស្រស់ហ្មងហើយចាំមកថាវាក្មេងនឹងវាមុនស្នែវាស្រស់ហើយដល់មនុស្សមានទុកកង្វល់វានៅលើផ្ទៃមុខហ្នឹងវាដូចថាមើលទៅដូចប្របាក់ជួសគាត់ជួសសើចក៏សើចអត់សមទោះអាញឹមមិនញឹមមិនសមអាហ្នឹងត្រង់ហ្នឹងនេះស្មាមានប៉ុណ្ណឹងណាញាតិអងប៉ុណ្ណឹងចុះប្រហែល1ម៉ោង3នាទីហើយបងចកេះវាមិនសូវល្អមិនសូវបានដូចញាតិញោមអីបងពាក់តែខ្សែក៏បាត់ពេលផ្នែកអញ្ចឹងទៅមិនអីទេបាត់ជើងទៅមិនរួចទេហ្នឹងហើយសូមអព្យាស្រ័យអភ័យទោសអាត្មាក៏សូមបញ្ចប់ប៉ុណ្្នឹងចុះហើយអរគុណច្រើនញាតិញោមណាស់ដែលខំចំណាយពេលវេលាស្ដាប់អាត្មាហើយបានជួបគ្នានៅថ្ងៃថ្ងៃនេះព្រោះបានជានិស័យជាបុណ្យកុសលហើយខុសឆ្គងអីយ៉ាងណាសូមអស់លោកសពរបស់បណ្ឌិតបញ្ញវន្តពុទ្ធសោតសូមអភ័យទោសជូនពរជ័យញោមទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ
នមត្ថរតនតយស័កខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំនៃព្រះរតនៈទាំងឡាយ3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ពងពួរបំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះធម្មកតិកាចារ្យទាំងពីរព្រះអង្គគង់លើគ្រែធម្មាសនៈវេលាឱកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងអំពីខ្ញុំព្រះករុណារោគីចេវន្តរាយាចឧបន្នាជេឧបតវីពុទ្ធិតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបង់នៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីប្រគំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសម្បាវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអីតោបរង្គមយង្គធម្មទេសនាងទេសេសាមៈទីតីអំពីការប្រពុតធ្វើបទនមស្ការដល់សង្ខេបបែបផ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាថ្មភាពទាំង3ព្រះអង្គនិងអរិទ្ធនីនៅព្រះធម៌ទេសនាដើម្បីសំដែងប្រគេនចែកជូនចំពោះបុគ្គលចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលាឱកាសនេះគឺត្រូវជារសៀលថ្ងៃពុទ្ធ600ខែចែកឆ្នាំម្សាញ់បញ្ចស័កពុទ្ធសករាជ2556ត្រូវនៅថ្ងៃទី1ខែឧសភាឆ្នាំ2013កម្មវិធីបុណ្យនេះប្រារព្ធនៅនឹងភូមិទួលពងរឃុំស៊ីធស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលដោយម្ចាស់ដើមទៀនប្រធានផ្ដើមបុណ្យមានឧបាសិកាអនសុភានិងស្វាមីព្រមទាំងបុត្រឧបាសិកាអនសុភ័ណ្ឌនិងស្វាមីព្រមទាំងបុត្រអនេះដូរដូរអ្នកស្រីវិញណាអត់ដូរឲ្យគុណម្ចាស់អត់ដូរឯងណ៎មិនបានសេនេះអ្នកស្រីនេះអ្នកឧបាសិកាឧបាសិកាទាំងអស់ណាឧបាសិកាអនសុផាតនិងស្វាមីព្រមទាំងបុត្រឧបាសិកាអនសុផារានិងស្វាមីព្រមទាំងបុត្រឧបាសិកាអនស្រីសនិងស្វាមីឧបាសកអនបាំងរាំងបារាំងណាណាបារាំងហ្នឹងអញ្ចឹងមិនដាក់បាំងរាំងនិងភរិយាឧបាសិកាអនស្រីមុំនិងស្វាមីឧបាសិកាអនស្រីម៉ែកនិងស្វាមីទាំងអស់គ្នាមានសិទ្ធិជ្រះថ្លាផ្ដើមប្រពុតធ្វើពិធីបុណ្យចម្រើនព្រះជន្មនិងតក្ខិណានុពទានជូនចំពោះឧបាសកសអនឧបាសិកាសយរមរមេរមរមអញ្ចឹងណាដែលឧបាសកសអនគឺប្រជជន60ទេតតចឹងឲ្យគុំចា
ហើសាសអូនសអូនអើមិនមិនថាមិនចុះសែមិនដាក់សអីដាក់សែសអូខ្មែរអានតាមសរសេរនេះណាណាដាក់សអីត្រូវហើយប៉ិនតកោសែសអីសែសអរបស់ទេ64ឆ្នាំឈានចូល65ឧបាសិកាសោយរំគឺ62ឈានចូល63ដែលសពថ្ងៃមានជនមេយុគរស់នៅនឹងដើម្បីឧទ្ទិសកុសលជូនដល់ញាតិកាទាំង7សន្តានបានលះលោកនេះទៅកាន់លោកខាងមុខពលាគ្រានេះខ្ញុំកណាថ្មភាពទាំង3ព្រះអង្គបានឱកាសដើម្បីនឹងសម្ដែងធម៌ទេសនាបុច្ឆាវិសេចនីក្រែ3នៅនឹងទឹកដីនៃភូមិទួលពងរឃុំស៊ីធរស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលអញ្ចឹងមុននឹងសម្ដែងនៅពធវិលាកាសនេះគឺតាំងនាមណែនាំពនាមឲ្យបានស្គាល់អងណាពនាមអីអងណាពនាមអីខ្លះក៏ស្គាល់ច្បាស់អស់ហើយមែនទេញាតិញោមតែខ្លះក៏នៅដែរមកកាន់មីក្រូមុនគេហ្នឹងគឺជួនកកដាបើលោកកាន់មីក្រូហ្នឹងជួនកកដានាមបញ្ញត្តិថាមុនីប៉ាឡោប្រគុណចាស់ព្រះអង្គគង់នៅខាងស្ដាំព្រះខាងឆ្វេងមុនសិនខាងឆ្វេងពីខាងលិចមកគឺប្រគុណចាស់ព្រះអង្គព្រះមហាប៉ែនវិបុលបើគង់នៅវត្តបទុមមតីប្រគុណចាស់ព្រះអង្គខាងស្ដាំខាងកើតខ្ញុំកណាអាភិបគុណចាស់ព្រះអង្គផតៈបណិតោភិនវុធីបើទាំង3អង្គនេះគង់នៅវត្តបទុមមតីទាំង3អង្គបើក្រាន់ថាកត់នៅខុសគ្នាអាភិបនៅកត់លេខ7ព្រះអង្គមហាប៉ែនវិបុលគង់នៅកុដលោកគ្រូសោតស្ដាំព្រះអង្គភិនវុធីគង់នៅកុដលេខ22នៅពេញកិសាលេខអញ្ចឹងឯងញោមកុដក៏ដូចផ្ទះអញ្ចឹងដែរហើយបើថាទៅរកលោកលៀងលៀងរកឃើញឯងព្រោះវត្តបទុម400ជាងអង្គឯណោះពេលខ្លះគេមិនសូវស្គាល់ដែរទៅសួររកទៅសួរលេខកុដអានឹងឆាប់ឥឡូវនេះ3អង្គបានឱកាសសម្ដែងធម៌លក្ខណៈបច្ឆាវិសេចនីលើគោលធម៌ដើម្បីសម្ដែងព្រោះជាធម្មតាពីបុរាណកាលមកកាលណាសម្ដែងធម៌ទេសនាក្រែ3គឺត្រូវមានព្រះកាសព្វព្រះអបល័យនិងព្រះអនន្តប៉ុន្តែមានអ្នកអានត្រៃឥឡូវនេះយើងអត់មានអ្នកអានត្រៃសម្ដែងលើកគោលធម៌ដែលត្រូវមកសម្ដែងជូនញាតិញោមស្ដាប់ជាធម្មទានពីព្រោះពេលខ្លះយើងសម្ដែងតែព្រះវិន័យតាមអបល័យវិយូសម្ដែងអភិធម្មតាមអនន្តវិយូសម្ដែងប្រសូតដោយអនន្តយូហើយក៏មិនបានរៀបរាប់អីអស់ចប់ចុងចប់ដើមសេចក្តីនៃធម៌នឹងដែរព្រោះព្រះត្រៃបិដកដែលសរសេរមកក្នុងគម្ពីរក្រែ3ច្រើនណាស់វិន័យកើតនៅឯណា
មកពីសោតណាកោះកោតកោះកងកំពង់លួងព្រែកតដួងវត្តសាងកំពង់រៃបលៃកោះធំសោតពីស្រុកត្បូងឃ្មុំដែនដីស្រែនឹងនៅរៀបរាប់តាមនឹងវែងហើយបើពីដើមទេក្រែ3ចាប់ផ្ដើមទេពីថ្មហ្នឹងអាចម៉ោង12កដាលត្រៀតអីចប់ហើយតើចឹងយូរពេកឥឡូវ3អង្គនេះចាប់ពីឥឡូវទៅមិនលើស2ម៉ោងទេតើយ៉ាងច្រើន1ម៉ោងជាងតិចតួចអីអេវ៉ាំងហ่ะព្រោះលោកកដាលគេហ្នឹងលោកផ្ដាសាយចឹងបាន2អង្គសួរ2អង្គឲ្យណានៃទៅហើយមហាថែកដាលគង់ស្ដាប់បន់នេះបន់ចម្រើនបុជននិងតក្កណានុពទានតអនមួយណាលោកតអនមួយណាបើតអនណាហ្នឹងហើយលោកយីរំយីរំនៅឆ្ងាយពីគ្នាណាបើអញ្ចឹងកូនចៅបានធ្វើបន់ចម្រើនបុជនដែលចេញមកអំពីការជ្រះថ្លារបស់សម័យទានប្រធានបុណ្យបាននិមន្តលោកសម្ដែងធម៌រហូតដល់ទៅ3អង្គអញ្ចឹងដែលចេញមកនៃការកើតបុណ្យដែលជ្រះថ្លានៅចំណែកនៃការជ្រះថ្លាក្នុងបុណ្យនេះតាមទ្រឹស្ដីនៃព្រះពុទ្ធសាសនាក៏ដូចជាបុរាណបណ្ឌិតជាន់ចាស់នៃអ្នកកាន់ពុទ្ធសាសនាយើងលោកសរសេរទុកមានហេតុខុសខុសគ្នាមានហេតុ3នោះម្ល៉េះទៅទី1ដោយសារតែបក្សាតោមโนសញ្ចេតនាចាស់ចាស់និយាយអញ្ចឹងបក្សាតោមโนសញ្ចេតនាដោយសារតែការជ្រះថ្លាមានសទ្ធាមុតមាំទៅបានធ្វើបុណ្យទី2សង្វេគោដោយសារតែការតក់ស្លុតរន្ធត់ជីវិតនឹងសង្ខារទៅធ្វើបុណ្យទី3ទេសុចរិតតាដោយសារតែរឿងស្អាតដោយសុចរិតទាំងឡាយ3ទេទេនឹងមកពីទេ3អញ្ចឹងដោយសារតែសុចរិត3នឹងមួយបែបទៅមួយបែបទៀតគឺនិយាយអំពីសទ្ធារៈសរណៈហេតុហេតុដែលញ៉ាំងបុណ្យឲ្យកើតដោយសារតែសទ្ធាមួយទៀតសង្ខារសរណៈហេតុហេតុដែលនាំមកកើតបុណ្យដោយសារតែនឹកឃើញសង្ខារជាដើមហេតុទី3កណោបការៈសរណៈហេតុនឹកឃើញធ្វើបុណ្យនឹងឡើងដោយសារគុណនឹងមក3មកបែបទៀតទៅខ្ញុំហើយនៅមានមកបែបមកធឺទៀតបុណ្យកើតឡើងដោយសារ3មកធឺទៀតទី1គុណានុសរណៈហេតុគឺនឹកឃើញនូវគុណជាកិច្ចខាងដើមមកអំពីគុណៈនិងអនុសរណៈតើគឺការរលឹកនឹកឃើញនូវគុណនឹងជាហេតុទី2ជីវិតានុសរណៈហេតុនឹកឃើញនូវជីវិតទី3ធានានុសរណៈហេតុដោយសារតែទ្រពចឹងមាន3នេះមកធឺទេទៅខ្ញុំគិតមើលធေါ်ច្រើនណាញាតិញោមមិនដែរច្រើនណាស់មើលឃើញ3ធឺអ
បាទអញ្ចឹងបើយើងគិតរឿងធម៌របស់ព្រះសម្មាសម្ពុទ្ធមានច្រើនមិនអាចគណនាបានរាប់ប្រមាណបានហើយយើងថាចេះអស់ហើយធម៌ចាប់ផ្ដើមគេសោតកហីមកចេះខ្ទេចបាច់សោតទេធម៌ហ្នឹងយោសនិសណោស្អីបាច់ទេអត្ថង្គិកាអីអីបាច់ទេចេះហើយចេះខ្ទេចស្មាមានសួរយាយម្នាក់យាយឯតេពេសោចេះចេះខ្ទេចចេះយូរហើយនេះកូនតេពេសោភគវៈរហង្គសមាសម្ពុទ្ធោវិជ្ជាចរណៈសម្បណ្ណោចេះបើចេះខ្ទេចសុំសួរមួយម៉ាត់បានអត់សួរមកនេះកូនឲ្យតែនៅក្នុងធរហ្នឹងអាសួរតាតើវិជ្ជា3វិជ្ជា8ចរណៈ15ស្អីខ្លះទៅញោមអាចារ្យគេបានចេះធរហ្នឹងទេកូនគណៈចេះតែសូត្រទេអាចារ្យគេចេះរាប់អោចឹងមែនគេទៅណោះធ្វើអីអីផ្អែកទៅលើអាចារ្យអាចារ្យគេបានគេចេះបើខ្ញុំកណាចេះអសូរទេអញ្ចឹងសូរទៀតទៅណាញោមណាឥឡូវថ្មលើកឡើងធម៌3នេះមកទេទី1គុណានុសរណៈហេតុទី2ជីវិតានុសរណៈហេតុទី3សទ្ធានុសធនានុសរណៈហេតុជាកិច្ចខាងដើមក្នុងចំណុចធទី1និយាយអំពីគុណានុសរណៈហេតុគឺហេតុនៃគុណទៅបញ្ញាំងបុណ្យចម្រើនបជនហើយនឹងបុណ្យតក្កណានុពធានេះឲ្យកើតចំណុចត្រង់ណាដែលបញ្ជាក់ថាគាត់និយាយអំពីជីវិតាអនុជីវិតានុសរណៈហេតុនឹកឃើញនៅជីវិតបញ្ហារឿងជីវិតជាបញ្ហាមួយដ៏ក្តៅគគុកសម្រាប់មនុស្សម្នាក់ម្នាក់ប្រឹងក៏ប្រឹងដើម្បីជីវិតឆ្លោះតោះតែងគេក៏ដើម្បីជីវិតចេះប្រចែប្រច័ណ្ឌក៏ដោយសារជីវិតចេះក្រចេះមានក៏ដោយសារជីវិតចេះងក់ចេះងល់ក៏ដោយសារជីវិតចេះខ្នក់ចេះខ្នាញ់ក៏ដោយសារជីវិតមែនទេញាតិញោមចឹងបានទ្រឹស្ដីមួយលោកលើកឡើងថាជីវិតប្រៀបបីដូចជាសាលារៀនបើជីវិតណាប្រៀបបីដូចជាសាលារៀនកូនចៅញាតិញោមបញ្ជូនទៅសាលាបញ្ជូនទៅដើម្បីអីដើម្បីរៀនចេះរៀនពីអីរៀនពីជេរគ្នារៀនធ្វើចៅបើដឹងរៀនជេរគ្នារៀនធ្វើចៅញោមបាត់បញ្ជូនកូនឲ្យទៅរៀនទេមែនទេញាតិញោមតែត្រូវទៅរៀននោះត្រូវក្រេបជញ្ជក់យកនៅទាំងពីរសិលធម៌ពលរដ្ឋទាំងពីរសង្គមវិជ្ជាទាំងអំពីគណិតវិជ្ជាទាំងអំពីរូបវិជ្ជាភូមិវិជ្ជាដោយសារតែចំណេះដឹងច្រើនទាំងអស់ហ្នឹងទៅបានបញ្ជូនកូនទៅសាលារៀនមែនទេញាតិញោមបើសិនអត់មានអត់បញ្ជូនទៅទេជីវិតដូចគ្នាដែលប្រៀបឧបមាដូចជាសាលារៀនដូចគ្នាដែលយើងត្រូវទាញយកសិក្សាយកនៅសង្គមវិជ្ជាសម្រាប់ខ្លួនឯងសិក្សាយកនៅសិលធម៌សម្រាប់ខ្លួនឯងសិក្សាយកនៅសុជីវធម៌សម្រាប់ខ្លួនឯងចេះសិក្សាយកនៅការបាត់បត់បែមតាមសង្គមតាមសម័យកាលតាមកលៈទេសៈ
តាមសេចក្តីល្អតាមបែបបទសង្គមនេះគឺជាជីវិតមិនមែនហូបដើម្បីរស់រស់ដើម្បីស្លាប់ទេពុទ្ធថ្មធ្លាប់លើគេថាអញ្ចឹងហូបដើម្បីរស់រស់ដើម្បីងាប់បាច់ធ្វើអីទេបើសបាយសបាយឆ្អែតទៅកុំងាប់ទេយើងបើតែជ្រុលផឹកផឹកឲ្យណាណីទៅបើងាប់ទៅវិញក៏គង់មានកន្លែងផឹកដែរគេថាអញ្ចឹងញាតិញោមហ៎ហើយមួយទៀតគេថាបើយើងអ្នកលេងបៀទៅវិញមានកន្លែងលេងបៀទៀតណាទៅដឹងមិនដែលងាប់ដូចគ្នាមែនទេញាតិញោមប៉ុន្តែជីវិតនេះវាមិនមែនងាយស្រួលអញ្ចឹងទេមិនមែនហូបដើម្បីរស់ហើយរស់ដើម្បីស្លាប់ទេហូបដើម្បីរស់តែរស់ដើម្បីប្រព្រឹត្តគុណធម៌សម្រាប់ជីវិតជីវិតវាមាន2បែប1ឧត្តមជីវិត2ហីនៈជីវិតឧត្តមជីវិតជីវិតថ្លៃថ្លាខ្ពង់ខ្ពស់ជីវិតប្រសើរហីនៈជីវិតជីវិតថោកទាបញោមសង្គមបច្ចុប្បន្នហ្នឹងក៏មានអ្នកជីវិតខ្ពង់ខ្ពស់និងជីវិតថោកទាបដែរជឿថាមានទេញាតិញោមជឿទេមានអ្នកខ្លះជីវិតថោកត្មងបានមកមនុស្សហ្នឹងគេអត់ថ្លៃទេថោករហូតបាទថោកអត់ដែរថ្លៃគេទេហើយមិនមែនអាត្មាថាញោមថោកទេអាត្មាថាមនុស្សមួយចំនួនជីវិតអត់ថ្លៃទេថោករហូតតែគេធ្វើឲ្យមានតម្លៃតម្លៃថ្លៃហ៎ញោមមិនអាចកាត់ថ្លៃបានព្រោះគេយកជីវិតធ្វើជាសាលារៀនគេសម្រាប់បណ្ដោះនៅថ្នាលវិជាសម្រាប់ជីវិតដោយព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រូវប្រកាសសម្ដែងធម៌ប្រោសសត្វអញ្ចឹងព្រះអង្គត្រូវក្រេបយកជញ្ជក់យកគ្រប់ឲ្យជារស់នៃជីវិតរបស់ព្រះអង្គមានពេលខ្លះព្រះអង្គកើតជាស្ដេចមានពេលខ្លះព្រះអង្គកើតជារាជមានពេលខ្លះព្រះអង្គកើតជាអ្នកក្រមានពេលខ្លះព្រះអង្គកើតជាសត្វដេរឆានញាតិញោមពេលខ្លះព្រះអង្គកើតជាស្ដេចចក្រពេលខ្លះព្រះអង្គកើតជាព្រះអិនពេលខ្លះក៏ព្រះអង្គកើតជាអ្នកខ្លាំងអ្នកបដាលអ្នកវាយបុកដែរអញ្ចឹងព្រះអង្គត្រូវសិក្សាគ្រប់រសជាតិនៃជីវិតរបស់ព្រះអង្គរហូតដល់ជាតិចុងក្រោយព្រះអង្គក៏បានយកទាំងអស់នោះយកមកពិចារណាទៅតតសួនលើកទី1ឃើញមនុស្សចាស់បានមកពិចារណាចុះជីវិតអាត្មាអញនឹងប្រព្រឹត្តទៅដូច្នោះទេទៅសាកក្រោយទៀតឃើញមនុស្សឈឺព្រះអង្គពិចារណាទៀតចុះអាត្មាអញនឹងអញ្ចឹងឬទៅលើកទី3ឃើញអ្នកស្លាប់ព្រះអង្គពិចារណាទៀតចុះអាត្មាអញនឹងស្លាប់ដែរឬទៅលើកទី4ឃើញអ្នកបួសទៅបានពិចារណាថាអោបញ្ហាជីវិតវាមានតែប៉ុណ្្នឹងឯងព្រោះមានតែត្រឹមមកកើតមកជួបចាស់ចាស់ហើយជួបឈឺឈឺហើយងាប់ចប់ធ្វើងាប់មែនញោមអញ្ចឹងវាអត់មានអីខ្លឹមសារអញ្ចឹងឃើញការចេញបោះទៅវាមានខ្លឹមសារសម្រាប់ជីវិតឲ្យជាជីវិតទៅជាឧត្តមជីវិតបានអញ្ចឹងបានអាត្មាតែជីវិតជាសាលារៀនហ្នឹងគឺព្រះអង្គសិក្សាគ្រប់រសជាតិនៃជីវិតយើងក៏ដូចគ្នាដែរយើងមិនមែនជាតិតិចទេញាតិញោមច្រើនជាតិដែរមែនទេញាតិញោមណ៎បានមកទួលបង្រឃុំស៊ីធស្រុកខ្សាច់កណ្ដាលមិនមែនជាតិនឹងទេញោម
ជាតិមុនក៏មិនដឹងនៅភូមិអីស្រុកអីឃុំអីដែរហើយត្រូវទៅវិញមិនដឹងត្រូវទៅណាទៀតទេណាហើយមិនដឹងជួបគ្នាទៀតអត់មិនដឹងលោកទៅលើអីយាយទៅលើមិនដឹងតាទៅលើអីយាយទៅក្រោមមិនដឹងហើយក៏ទៅលើទាំងអស់គ្នាក៏មិនដឹងចៃដន់លោកទៅក្រោមយាយតាទៅក្រោមដែរចប់យើងអត់មានកន្លែងទេទេណានៅក្រោមហ្នឹងខ្ញុំអត់មានទេបើទៅលើអាចខ្លះក្រៃលោទៅកើតទេវតាអាយុ1000ឆ្នាំទៅទៅតាន់ណេះតាន់ព្រះសិហាមន្ត្រីមកចាប់កំណើតឯងខ្ញុំអាចពេលនោះលោកត្រាស់ដឹងយើងមកសួរប្រស្នាទេវតាអ្នកប្រស្នារបស់ទេវតាចូលមកសួរព្រះបានណេះប៉ណ្ណឹងបានណេះតែបើខ្លាញ់បានប៉ណ្ណឹងទៅប្រែទៅញាតខ្ញុំគិតម៉េចទៅនរោអីទៅដូចម៉ាក់ប្រែតប្របាទពំវិសាអីលេង92ផែនដីចប់ល្មមយើងអស់ប្រពុតមួយអង្គទៀតនៅប្រែតជាញាតប្របាទពំវិសាអស់ប្រពុតប្រហែលអង្គច្រើនណាស់មិនអញ្ចឹងឯងខ្ញុំម៉េចមកជួបប្រពុតកកសន្ធោសួរសាសនាព្រះអង្គមានអីហូបទេអត់ទេចាំមើលព្រះក្រោយទៀតទៅកៅនិកមនុស្សសួរទៀតព្រះអង្គក្នុងសាសនាព្រះអង្គបានហូបទេអត់ទេចាំមើលប្រពុតក្រោយទៀតទៅដល់ប្រពុតកសបៈកសបៈសួរទៀតបានទេអត់ទេចាំមើលប្រពុតសមណៈគោដមទៅហើយមកប្រពុតមិនមែនលេងទេញោមម៉ែអាយុសិតតែ10000ឆ្នាំចឹងធ្វើម៉េចកុំឲ្យទៅប្រែតទៅយាយជិះវៀងតើចឹងទាំងលោកទាំងបសក់តើខ្លាចបើមិនខ្លាចទេក្រៃលោតើទៅហើយកុនណែញោមខ្លាចតើទេប្រាប់គេលេងឯងទៅនរុយាយតាទៅសួរអស់លោកទេនរុទាំងអស់អានឹងក៏មិនកើតដែរយោងគ្នាទៅវិញទៅមកញោមយោងអាត្មាញោមយោងញោមតើញោមយោងម៉េចយោងញោមតើច្រឡំមាត់អស់ហើយអូស្អកទៀតអញ្ចឹងនេះបញ្ជាក់អំពីបញ្ហាជីវិតតើបញ្ហាជីវិតក្នុងហេតុទី3គឺធនានុសរណៈហេតុនឹកឃើញនៅទ្រព្យសម្បត្តិដែលត្រូវធ្វើរឿងទ្រព្យសម្បត្តិនេះថ្មឈប់សួរលោកឯងទេតឯងតមកចប់តមកខ្ញុំព្រោះទ្រព្យសម្បត្តិវាមានទ្រព្យសម្បត្តិមួយឥតខ្លឹមសារទ្រព្យសម្បត្តិមួយមានខ្លឹមសារទ្រព្យសម្បត្តិដែលឥតខ្លឹមសារទ្រព្យសម្បត្តិដែលបានមកចាយវាយដែលឥតគិតតាមផ្លូវអបាយមុខស្រីស្រាលបែងបាបប្រមិតប៉ិនមែនតែស្រីណាប្រុសស្រាលបែងបាបប្រមិតដូចគ្នាព្រោះមិនមែនចោតតែរឿងប្រុសទៅខូចជាមួយស្រីទេគឺធរនឹងទាំងពីរភេទទាំងប្រុសទាំងស្រីទ្រព្យសម្បត្តិវាត្រូវអស់ទៅដោយទ្រព្យសម្បត្តិអត់អំពើហើយយើងឆ្នៃទ្រព្យរបស់យើងឲ្យវាឆ្នៃប្រើបានទាំងពេលហ្នឹងហើយប្រើបានទៅពេលបរៈលោកគឺលោកខាងមុខទ្រព្យយើងមានក៏ពិតមែនដូចយើងសពថ្ងៃឃើញលោកអ្នកមានមែនដីក៏មានស្អីក៏មានសម្ភារៈសពគ្រប់ឋានៈមុខមាត់សពគ្រប់ប៉ុន្តែសួរថាដីរាប់ហិកតាស្លាប់ទៅគេឲ្យដីប្រមាណញោមគេឲ្យ2ម៉ែត្រតើ2ម៉ែត្រនឹងតាមអ្នកវែងអស់ហើយ2ម៉ែត្រហ្នឹងតើឲ្យតែ2ម៉ែត្រទៅតឹងដូចមិនបានកន្លះម៉ែត្រទេញោមអត់បានទេ
ហើយបើដុតមែនទៀតចប់អត់បានដីលីងណាញោមណោះណាញោមទួលបងរណោះនឹងបើដុតមែនទៀតអត់បានដីទៀតណោះឆេះលើមែនណោះតែវាឃើញយកជាខ្លឹមសារដីសម្រាប់យើងច្រើននឹងវាអត់ឃើញជាប្រយោជន៍ត្រប់សម្បត្តិលុយឡានចោលទាំងអស់ទៅតឯងអសុទ្ធអញ្ចឹងបើអត់ចេះឆ្នៃចាយបានតែពេលបច្ចុប្បន្នទេហើយបើចេះឆ្នៃបានទាំងប្រាក់លោកញោមចោះឆ្នៃយ៉ាងម៉េចលោកលើកឡើងមកបញ្ជាក់ថារឿងឆ្នៃនេះឆ្នៃសងបំណុលចាស់នឹងមួយឆ្នៃហើយយើងឆ្នៃមួយទៀតចិញ្ចឹមឬក៏បលបំណុលថ្មីហើយឆ្នៃមួយទៀតកប់ទុកជ្រោះដល់ជ្រៅឆ្នៃមួយទៀតកប់ទុកក្នុងលោកខាងមុខសងបំណុលចាស់សងគុណម៉ែឪជាពាក់គាត់ជាពាក់អីខ្លះញោមច្រើនណាស់ញោមខោអាវសំលៀកបំពាក់លុយកាក់សាច់ឈាមមុខមាត់ដូចជាពាក់ទាំងអស់ចឹងរូតសងយើងត្រូវបលបំណុលថ្មីគឺចិញ្ចឹមកូនយើងទុកឲ្យកូនយើងវាសងយើងវិញចាំទុកហ៎សើសង្ឃឹមម្នាក់ម្នាក់សើកូនពូជទៀតនោះណាញោមណាកូនពូជម៉ែកូនឯងតពូជយើងហើយអញ្ចឹងមានតែកូនឯងហើយធំឡើងជួយស្ដារពូជម៉ែសង្ឃឹមទាំងស្រុងហើយណាកូនបញ្ជូនឲ្យទៅរៀនទៅអីនៅទីក្រុងឲ្យទៅសង្ឃឹមម៉ែសង្ឃឹមកូនជួយស្ដារពូជកូនខ្លះក៏គេស្ដាមមែនកូនខ្លះស្វឹងរាល់ថ្ងៃដឹងស្ដាមស្ដាណាញោមណោះចឹងចិញ្ចឹមបំណុលថ្មីទុកក្រៃលោកគេសងយើងវិញ5នាក់បើអន់1ក៏បាន4ដែរហើយបើអន់4ក៏បាន1ដែរកូនមែនល្អទាំងអស់ហើយណាមែនទេយាយចាស់ថាដូងមកធ្លីវាមានតក់វាមាននៀលមែនអង្គុយតក់ទាំងអស់មកមែនអង្គុយតនៀលទាំងអស់ដែរមែនទេញោមណោះតែបើកូនកូន3អង្គអត់មានកូនគេតាខ្លាញ់ដឹងណាតក់ឯណានៀលអត់កូនទៅទេខ្ញុំគិតមើលខ្លាញ់តែអត់មានណាចម្រើនបុជនឲ្យទៀតវទៀតតើប៉ិនភ័យឯងបើថានិស័យអស់ធម្មានក៏ទៅធម្មនឹងបើថាវាមិនអស់ក៏នៅអញ្ចឹងទៅមែនទេញាតិញោមមែនទេហើយបើនៅលោកងាប់ក៏គេធ្វើបន់ឲ្យដែរមិនដែលទុកក៏ស្អុយលោកទេតាមវត្ថុមកកណោអូថាអញ្ចឹងទៅប៉ិនបែបមិនយូរទេតា80ឆ្នាំឯទៀតងាប់ហើយនេះបញ្ហារឿងទ្រព្យសម្បត្តិដែលយើងត្រូវប្រើដែលយើងត្រូវចិញ្ចឹមដែលយើងត្រូវបុលបំណុលរបស់កូនចៅទេយូពេកតើគេបិទមីក្រូទី3គឺនិយាយអំពីការកប់ទុកក្នុងជ្រោះដ៏ជ្រៅជ្រោះកាពះដាក់ព្រឹកថ្ងៃដាក់ទៀតដាក់ថ្ងៃល្ងាចដាក់ទៀតព្រឹកក៏ដាក់ថ្ងៃក៏ដាក់ល្ងាចដាក់មិនដែលពេញទេញោមដាក់រហូតឥឡូវដល់ចិត្តដល់ម៉ោងដាក់មិនស្រួលតើចិត្តដល់ម៉ោងដាក់ហេចេះដែរអញ្ចឹងដាក់ទៀតដាក់មិនដែលចេះចប់ដាក់រហូតអញ្ចឹងជ្រោះនឹងសម្រាប់ដាក់ទី4គឺសម្រាប់កប់ក្នុងលោកខាងមុខតើសម្រាប់កប់ក្នុងលោកខាងមុខមានធ្វើទៀនដោយឥឡូវហ្នឹងអញ្ចឹងធម្មទៀនសពះលោកអញ្ចឹងស្អាកប់ហើយញោមស្ដាប់ធម៌សមាទានសិលស្អាកប់ហើយអ្នកណាអត់ស្ដាប់ធម៌អ្នកណាអត់ធ្វើទៀនអ្នកណាអត់សមាទានសិលអត់បានកប់គេទេដោយថ្មគ្រប់ព្រះអង្គអីទេវោកបោកនេះទោះមិនក៏កប់បោះថ្មទុកដែរញោមតើងាប់បាត់ទៀតនៅខ្សែអាចរាប់រយរាប់ពាន់ខ្សែអាចឯនោះសំលេងនៅកកោ
រាល់ថ្ងៃបើដាច់កំពង់កក៏នៅលឺទៀតដែរណាញោមបើអត់ភ័យរឿងដាច់លែកលែកអញ្ចឹងក៏ដោយបើប៉ុន្តែនៅមានសម្លេងរាប់រយទៀតឲ្យតែចង់ស្ដាប់នៅតាមអ៊ីនធឺណិតក៏មានតាមវិទ្យុក៏មានតាមទូរទស្សន៍ក៏មានអូសម្បូរបែបអញ្ចឹងមែនលោកគ្រូសំមុនធឿនលោកសកុតនៅចាក់លោករាល់ថ្ងៃអញ្ចឹងឯងញោមអីបើអាត្មាបើមិនមិនទៅក៏អញ្ចឹងដែរមិនស្រួលគេអត់ក៏អត់ទៅយើងទុកចោលហ្នឹងទៅសម្លេងយើងនេះបកកនញោមឯងអត់មានអីសល់គេណាសល់សើរូបថតហើយតែថតតែញឹមស្អាតពេកខ្លាចកូនទៀតកូននោះយកផ្ដិតដាក់មុខចាំជាដើដាក់មុខមកទ្វាចូលហ៎ឯងនេះខំឲ្យញឹមគេប្រាប់ឲ្យញឹមកាលពីនៅរស់ហ៎ម៉ែញឹមឲ្យស្អាតឲ្យជាងថតគេថតឲ្យញឹមខំបិទមាត់ពីកមាត់បិទមាត់ពីកមាត់ត្មមស្អាតតើគេថតក្របស្អាតគេផ្ដិតមួយមែនម៉ែស្អាតទៅរូបម៉ែនឹងម៉ែដល់ពេលថែមឈ្មោះឲ្យម៉ែមកទៀតខ្មោចម៉ែលែងស្អាតទៅហីម៉ែដូចតែញឹមដាក់រហូតដែរហើយដល់មើលទៅយើងឲ្យញឹមដាក់គេមិនខ្លាចយើងងាប់បាត់មែនទេញោមណោះមើលទៅដូចគេដូចញីម៉ែដូចចង់ឲ្យញឹមដូចចង់បិទភ្នែកដូចចង់បិទមាត់តែម៉េចទេបែបຕົកបាននេះតបផ្ញើលោកអស់ហើយមើលទៅយកទៅបាត់អាហ្នឹងអត់មានសល់អីជាងមានតែធ្វើទៀនធ្វើសិលភាវនាຕົកឲ្យទៅជាទ្រពមានតម្លៃឥឡូវហ្នឹងពងកោសាងទ្រពហ្នឹងមានតម្លៃទ្រពណាចាយបច្ចុប្បន្នបានចាយបរៈលោកបានទ្រពនោះជាទ្រពមានតម្លៃអនុមោទនាចាក់ធុបតិចមែនខ្ញុំចាប់លើហើយណាសាធុបតិចបានបនប៉ិនផ្លែកសាំងសាធុបខ្លាំងបានប៉ិនចង្អេញោមណាសាធុបលឺជាងគេបានប៉ិនតលេមុខវាំងអនុមោទនាយ៉ាងណាយកប៉ិនតលេទៅចាប់ឲ្យញោមប៉ុណ្ណឹងចោះការសំដែងធម៌ទេសនាបច្ឆាវិសេចនីក្រែ3សំកាលវេលាចប់ប៉ុណ្ណេះមុនចប់សូមសម្ដែងអធិស្ឋានអំពីប្រតីទឹកចិត្តលោកម្ចាស់ញាតិញោមសាធុសពបរោះទាំងអស់លើកឡើងសំដែងធម៌មានចំណុចខ្លះមិនសមរម្យខុសឆ្គងប្រការៈណាមួយសូមប្រគុណម្ចាស់អស់លោកសាធុសពបរោះញោមញាតិទាំងអស់អភ័យទោសដោយសេចក្តីអនុគ្រោះសូមប្រគេនបុណ្យជូនបុណ្យប្រគុណម្ចាស់អស់លោកពុទ្ធបរិស័ទបានសម្ដែងធម៌ជាន់ខ្ពស់សូមសម្បូរបញ្ញារួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ខេបេអ្នកសមត្ថៈធម៌ទេសនាសំដែងក្រែ3សន្មត់ចប់សង្ខេបគ្លីប៉ុណ្ណេះអេវ៉ាំងសំដាយព្រះភក្ត្រវងអើយកន្លងរាប់ពាន់ឆ្នាំនានានៅសល់តែសាងអូយព្រះភក្ត្រវិយទេសនាធម្មាពេលរងមកមួយក្រៃរត់លឿនគឺសាវៈអង្គឯណាបើទាំងព្រឹកហ្នឹងឯងប្រាំថាល្ងាចទាំងនេះគឺពេលករណាទេថ្មីថ្មីបាញ់ចាប់អេវ៉ាំងអើយចង់